เฮียไอ้แม่นฝืนลูกมือทีนี้มุ่ยปีไปสบายแม่นนะมุ่ยตื้อนี่ตะเจี๊ยจิตเอฟอุปมาสบายนะย่านี่สลิงขมิ้งอยู่ขโมยเตี๋ยขโมยลงเตี๋ยลงลงลงขโมยขโมยบ่อยลงขโมงเล่าโน่มาบ้านดิย่าไปยุ่งจิตไหลมาโน่มาบ้านดิโอ้ยกระบายล็อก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 ลูกตากระบายล็อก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 กระบายเฉินมันได้ลูกตาหมอเฮยหมอเฮยหมอเฮยลูกตาขมอดลงหมอเฮยยังไม่แอ้เกี้ยงไอ้รู้เรื่องจะมวยอาธมาอยู่เฮยเวียนขมอดปีนามาให้รู้จบไม่ปานจะไอ้ยกสมปุตมาแปะจังเฮยยกอาโมเสียจังอ่ะให้สอกบาลไอ้ก็บาดจรวงจังอ่ะអើកៀងណ៎ណ៎ណ៎ឯងមើលក្បាលឯងមើលមើលសក់ក្បាលឯងបាក់អញ្ចឹងអូយឆាប់ទៅផ្លាស់ស្លៀកផ្លាស់ទៅអូយកណាអៀនទៅតិចតិលអឺក្នុងลูกตาเพื่อนกระลาตัวมุ้ยตื้อหนึ่งนะว่าบินก้นง่ายุ่มเฮ้ยมันเม่นยุ่มแต่มุ้ยนี่ยุ่มก็ง่ายเชื่อเนี่ยมองเฮ้ยกระลาชื่อท่าขโมยงงเลยตาเออจะมาทมาสมังสมานมือเตาเมียนเรื่องเอาไว้ก่อนเหรอเน่อาเกียงเอ้ยกระด้าลูกตาสำเร็จยุ่มคือเจงปีขนมหับเชื่อมวยกระด้าแต่อันได้ตึงในขนมกระด้าสตึงไอ้เนาะไอ้ฉับแต่โจยกลังกุ้งม้อเต้าเต้าเต้าขมิ้นขโมยลงไอ้ดิขนมกระด้าประตูทีคลายขโมยลงอ่ะเลิกไอ้มันเติร์ตี้กระดาษประตูดิไอ้มันเติร์ตี้เฮ้ยไม่กบาลแอร์แล้วบ่าไอ้มันเห็นจกติดเตี้ยจำอัตมาขับหับนุ่งอ้อยเป็นจระตึกลางมอรุ่ยไอ้ติดจกยกไม่หนุ่มมอคลายไอ้โกนมนุษย์กระเตอร์ไอ้โกนมนุษย์เป้ได้หรอตาเออฉับติดยกมอเก็บปัจเจียมนุษย์แมนเติร์ตี้เปล่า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 ต่อหมดไอ้เจ้าจับเบอร์จับเบอร์แต่ขโมยเมนเตนหมดละกระดาษรถจอลูกตาเฮ้ยเอาลูกตาโนมาแน่เองจะมือมีนานๆเดี๋ยวผมมาได้ลูกตาตีโต๊ะไปเดินไปเดินไปพี่
សុកចិត្តណូជាអាចកោវិញវាពិសើជាងកើតជាមនុស្សស្មានឲ្យធ្វើធំមានធ្វើធំមិនបែកបែកគិតតែប្រើគិតតែប្រើពីបាត់ទៅណាអុយជីយ៉ាអើលោកតាអើយលោកតាលោកតាអើយលោកតាបោះហើយអេអេអេម៉ូម៉ូហើយអេហឹបបិសាចម៉ូហើយហូបប្រឆាទឹម៉ូតម្ដងហើយមនុស្សឬក៏ខ្មោចបិសាចលោកតាប្រើហើយគេទៅធ្វើធ្វើទៅបើមិនធ្វើក្រែងវាត្រូវថ្មអេលោកតាអើយគុណណាលើអរុយទេគាត់ឃើញលោកតាបយអើយអញរីកបាត់ទៅណាហើយនេះទៅណាទៅនោះមិញនោះនឹងសក់នឹងនេះទៅណាទៅតែក្បួយលោកក្បួយនេះនេះតែក្បួយក្បួយមែនក្បួយហើយទៅហើយទៅបានក្បួយលោកតាអើយចង់ធ្លាក់ដណ្ដាតហើយលោកតាអើយអត់ឃើញទេបាត់បាត់ហើយបាត់ហើយបាត់ហើយឃើញទេខ្ញុំកណាប៉ះមកតាលោកតាអត់ជឿកណាទេកណាថាថាខ្មោចខ្មោចទៅតែប្រើប្រើប្រើហត់សឹងអីនឹងអូយអូយឡើងទៅលុកលុកតែម្ដងហើយកណាស្មានតែខ្មោចអីអាពីរនាក់នេះវាដោះកុយដូចកណាបែបនេះអញ្ចឹងនេះហើយអាបុយនេះអត់ដោះកុយទេនេះអេស្អាតស្អាតឡើងកំ plong plong ត្មងហើយណាចាប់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 បកតាទីងទីងតែកឡោបងហ៊ីងតែកកែបអាចកូធីនមែនធីងមែនបំវាំងកធីនធីនធីតធីងធីតកធីនធីងធីតបំវាក់បំវាក់អឺវាក់អឺបំវាក់អឺវាក់អឺវាក់កវាក់វាក់បំវាក់អឺអូយកណាកណាសុំទូតាអេអេអេអូស្អាតតែលោកតាអើយឥឡូវក្លុកលុកតែបងលុកទលុនងងងហើយអេមិនមានសារជាតិជាមនុស្សសាមញ្ញទេមានពូជពងជាត្រកូលសត្វគួរឲ្យអាណិតណាស់ណាគៀងកណាអីទេថ្ងៃក្រោយចៅទាំង3នឹងបានទៅទៅគោវិញជាជាមិនខានឡើយលោកតានៅក្នុងព្រីភ្នំអញ្ចឹងតែបានស្អីឲ្យអាអូនបៅទៅលោកតាក៏ជាប្រអីកណាក៏ជាប្រអឺអឺកុំយំណាក្លុកគូគូអាអូនណាអឺអឺកុំយំណាតិចតិចអើអឺអូកុំយំបើតាតាតែកុំយំចាំម៉មម៉មឲ្យបានអីបំហើយអាចអត់ដែរកុំយំបែងយំបែងយំដែរឡូហើយឡូនេះផឹកទឹកតែលោកតាសិនតូណាអូនណាលោកតាអេមិនលោកតាមិនក៏មិនមិនក៏មិនជួយគ្នាតោលោកតាអឺលោកតាអាមិនក៏គិតយូរម្លេះលោកតាអេគិតអូវក្លេក្លេចាប់ចាប់តោលោកតាលោកតាបបែនមានតមួយដល់តបីឯនោះណាលោកតាមកម្លឹងម្លឹងអាឡូធ្វើតែម៉េចតោកុំយំដែរអូនណាអាយំបែបនេះអាយំតាមអាឡូនេះហើយមិនអើដេកតោណាដេកតោណាអូនណាដេកយកជប់យំតោណាអូនណាអេជប់យំអូអូលោកតាកណាគិតឃើញហើយលោកតាធ្លាប់ជប់កណាពីអាចគោមកអាឡូលោកតាឆាប់ជប់ឲ្យធំថ្មងតោអើ
អាត្មាក៏គិតឃើញចឹងដែរបើអញ្ចឹងឯងដាក់ចៅទាំង3នៅមុខតាមកតានឹងជប់គេឲ្យពេញកំឡោះពេញក្រមុំតែម្ដងណាកណាលោកតាអាចតែទីងទីងតែកាទីងទីងអឺនេះតូនណាលោកតាជប់ឲ្យធំឡូនេះហើយណាកូនណាអឺអូយនំឈ្ងុយតម្រងហើយនេះអញងុយងុយនេះតូនណាតែងុយងុយអូនណាអឺងុយងុយអានេះតូនយ៉ាផ្អាកូននេះណាតូចជីផកណាតាន់ទីទេខ្ញុំកណ្ដាលកុំតាអើល្អហើយចឹងល្អហើយអូនអឺសាសាណាំតាហេហេអពុពូពូនពូនទី3អត់ស្គាល់បងទេហេបងនឹងហើយអ្នកសង្គ្រោះជីវិតអាអូនឯងហ្មងបងជីបងធំជាងគេបន្ទាប់ពីលោកតាម៉ូណាខ្ញុំអរគុណបងហើយដែលបានជួយសង្គ្រោះជីវិតខ្ញុំខ្ញុំក៏អរគុណមកកាំងដែរអរគុណច្រើនណាបងខ្ញុំក៏អរគុណមកកាំងដែរណាខ្ញុំមិនភ្លេចគុណបងអស់មួយជីវិតម្នៃទេម្នៃគឺប្រៃទេណាអូនហើយអពីថ្ងៃនេះតូអូនជីអូនរបស់ជីប្អូនរបស់បងហើយណាហើយចាបងហៅហៅបងថាបងកៀងបងកៀងតើណាអូនណាចាបងណាលោកតាលោកតាអូនអូនធំហើយណាតែមិនតន់មានឈ្មោះទេណាលោកតាហើយគេដាក់ឈ្មោះអីតូដាក់ឈ្មោះឲ្យអូនតូចាំតើដាក់ឈ្មោះឲ្យអើណែចៅបងតាដាក់ឈ្មោះថាសវណ្ណសាអរព្រះគុណលោកតាចៅទី2ឈ្មោះថាសវណ្ណគង្គាអរព្រះគុណលោកតាទី3ឈ្មោះថាផាត់សមុទ្រអរគុណលោកតាយ៉ាងមិនដែរអាកៀងឈ្មោះទាំង3នោះពីរណាលោកតាហើយព្រោះមែនទេហើយសំថែមទៀតផងលោកតាគិតជុបនេះវាមានផ្ទំមួយឲ្យអាអូនទាំង3តូណាអាអូនបានអីសម្រាប់អើមិនអីទេអាកៀងចាំតាជុបឲ្យណាកណាអើមើលនាំប្អូនប្អូនទៅជុបអាតអាអូនមកតតទៅលេងអានោះជាមួយបងណាមកមកអាអូនគ្នាមកជាមួយបងណាហេតជាមួយបងណាអូនណាអូនណាណាណាអូនណាអូនណាយ៉ាច រ៉េ អពុឯងចង់ហាត់រៀនមែនទេ អោះ បាទលោកគ្រូ បាទបង តាឯងត្រូវហៅយើងថារ៉ាម៉េចតូ ត្រូវហៅលោកគ្រូ បាទត្រូវហៅលោកគ្រូ តាឯងត្រូវធ្វើកាយវិការរ៉ាម៉េចតូ អោះ សូមគោរពលោកគ្រូ សូមគោរពលោកគ្រូ ល្អហើយ ងើបឡើង ងើបឡើង អរគុណលោកគ្រូ អរគុណលោកគ្រូ អាឡូនេះណា យើងចាប់ផ្ដើម យោ អាក្បាច់ទី1អតិហោថាមានសត្រូវ2នាក់ចង់មកធ្វើបាបយើងហើយចង់សម្លាប់យើងចាំធ្វើតាមបងណាទី1វាយមកវាយមកធំធំអេអញឃើញឃើញណាអមាំងហុកញ៉ាអោភិចអូយមកយ៉ាងអេឃើញអេអាកាប់បាច់គេព្រើចឹងណាជឿណាបងគេព្រើអស់វាមានស្នាប់មានស្វិតគ្រប់ទឺហ្នឹងណាហើយភ្នែកនឹងទៅវីហឹមហើយចិត្តណាកុំឆាវឆាវយើងធ្វើចិត្តឲ្យវាសម្រួលឲ្យវាស្រាលបំផុតជាមួយនឹងសត្រូវហឹមកម្លាំងស្រាលអាចសម្លាប់កម្លាំងធ្ងន់បានណាណាបានអាអាឡូចូលអាក្បាច់ទី2ហើយអាក្បាច់ទី2នេះវាមានរហស្សនាមថា
កបាច់ថ្មងតាន់ហោះត្រៀមប្រយុទ្ធហោះត្រៀមហោះរុញរុញរុញខាងកើអើយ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 សន្តែតែគួយពិតជាផ្អែមមែនតែនផ្អែមហើយជូរទៀតនេះឆ្ងាញ់ណាស់ជូរអែមជូរអែមជូរអែមតិចអូឆ្ងាញ់ណាស់ជូរអែមជូរអែមឆ្ងាញ់មែនតើយ៉ាងម៉េចដែរផ្អែមណាស់បងបាក់ក្របកបឲ្យរួយរុំខ្លាចរួយរុំកុំមកគាត់ឃ្លានដែរមើលតើត្រង់ហ្នឹងគាត់ស្វាបងបងគ្រូពិសាទៅអត់ទេពិសាទៅពិសាទៅឆ្ងាញ់ណាស់អត់ឃ្លានទេពិសាទៅពិសាទៅឲ្យបងគ្រូពិសាទៅអត់ទេពិសាទៅណ៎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 ឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ណ៎ឆ្ងាញ់ណាស់បងគ្រូពិសាទៅណាអញ្ចឹងអត់បាច់ទេអត់ឃ្លានទេមួយអញចាំតែឃ្លានតើអញអត់មួយឆ្នាំក៏បានទេអោអូនអូនទីគេទីគេបងអូអាយយកជែកយកតែបាត់ណាអងអើយអរម៉េចនឹងលោកតាជប់អូនប្អូនឯងទាំង3ទៅណាអស់ហើយនោះអូយព្រើមួយថ្ងៃមួយថ្ងៃនោះព្រើម្ដងឲ្យដាំទេម្ដងព្រើមើលប្អូនហើយដឹងទេថាអូនទាំង3នាក់ទៅលេងណាតែបានគ្នាជ្រើនទៅស្រួលចិត្តស្រួលកម្លាំងហត់តែកណាទៅទេហ្នឹងណែអាកៀងអើយតោមាត់ឯងក៏តោម្លេះណែអាកៀងជប់មាត់ទៀតទៅឆាប់ទៅតាមប្អូនប្អូនឯងមកតិចលោទៅលងទឹកលុងអីស្លាប់ទៅឆាប់ទៅទៅយ៉ាមនុស្សធំប៉ុណ្្នឹងទៅហើយបើមិនចេះហែទឹកឲ្យស្លាប់ទៅម្ដងឲ្យដាំតែម្ដងឲ្យទៅមើលប្អូនបើថានៅអងាវងាទៅចេះទៅជួយមើលហើយអាឡូធំពីងកំឡោះពីងកមុំដើររួយហើយក៏ប្រើកណាទៀតនេះប្រើនេះប្រើរបស់មានគ្នាមកកណោមិនប្រើទេប្រើតែម្នាក់ហ្នឹងហើយប្រើបានតែម្នាក់ហ្នឹងហើយទៅឲ្យលឿនទៅទៅហៅប្អូនមក
ជីនៅមើលមុខអញជីវិញញ៉ៃចាលើអោះយ៉ាជីឆាប់ទៅស្មានតែខ្ញុំកណាមកចេះបជីគុណមិនខ្ញុំហ៎អឺមិនដឹងទៅរណារណណីទេលោកឯងលោកយ៉ាប់យ៉ាប់ទៅទេបងប្អូនទាំង3នាក់នឹងក៏មិនដឹងទៅណាទៀតហ្នឹងហ៎រណណាទៅបើព្រីធំម្លឹងម្លឹងនេះហ៎អាអាអូនអើយអើយអាអូនអើយអើយអាអូនណាអូមកហៃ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 អើយបាត់ទៅណាមួយថ្ងៃហ៎ហើយលោកតានេះស្ដីឲ្យបងនេះពីមុខពីក្រោយថាបងមិនចេះមើលអូនឯងហ្នឹងណាអើយយ៉ាប់មែនទែនតែម្ដងហៃណែអានេះអោចុហៃហៃហៃណាម្នាក់ទៀតនោះនៅបែបផ្លែឈើក្នុងព្រៃខាងនោះហើយលោកតាស្ដីឲ្យបងមកព្រឹកទៅហៅដោយសារបាត់អូនឯងទាំងអស់គ្នាហ្នឹងណាមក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 សម្រាប់ចិត្តបងហៃពេញចិត្តជីងគីតែម្ដងហៃណាមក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 អូនមកលោកតាមកហៃមកហៃចើកណាសុំថ្វាយបង្គំលោកតាអឺអឺអានេះបាត់ចៅគង្គាទៅណាសវណ្ណសាគរបូនគង្គាទៅបែផ្លែឈើនៅព្រៃខាងលិចអានោះលោកតាតាចង់បង្រៀនសិលវិជ្ជាឲ្យចៅដើម្បីឲ្យចេះការពារខ្លួនណាចៅហើយចុះខ្ញុំកណានោះគ្មានហាត់សិលវិជ្ជាគុណស្អីទេហេលោកតាហើយបើខ្ញុំកណានឹងខំនៅធ្វើខ្ញុំកាចេះលោកតាតាំងពីធាត់រហូតដល់ស្គមបែបនេះឯងចេះវិជ្ជាដាំទឹកតែនឹងវិជ្ជារកអស់ហើយនឹងមើលចៅចៅនឹងហើយណោះអារ៉េលហើយយុបមិញអាខ្ញុំកណាកំពុងអារ៉េយូសពឃើញស្រីទេបអសយ៉ាងស្អាតពីរបីអ្នកមកអបខ្លួនប្រាងកណាឡើងរំភើបអូយតដោះអេរលោកតាតដោះក៏ដាក់ខ្លោតែហើយបើជឹងមានពីណាហាត់វិជ្ជាគុណស្អីនឹងគេទៅមានពីណាតែនេះគួយទៅប្រើអញ្ចឹងនេះតែឯងអញ្ចឹងហើយអាអ្នកមកក្រួយយកចិត្តទុកដាក់ជាមួយគេណាអីខ្ញុំកណាឡូនេះមុខឡើងដូចតែអត់ទៅហើយហើយមែនតែធម្មតាតែចត់ទីនេះឥឡូវមើលមុខឲ្យដូចចពួយតែហើយមុខឲ្យដូចចពួយតែវត្តទៅទូទៅយីអីចេះអីនេះអើយលើសអើអើគឺវាយនេះវាយក្បាលបជ្រឿតក្បាលបជ្រឿតចាំមើលទេទៅកណាហត់ចូលហើយជួយបាទតែកណាមួយតែញ៉េពីថ្ងៃនេះតោះអាលីខ្សលអស់ហើយតិចអស់អាលីហើយតិចខ្លោចតិចខ្លោចទៅលោកតាអេបងមើលស្អីនោះគង្គាអេគឺបងសាកូនតាកុំតែចេះទប់ទាន់កុំអីគឺចេះបាត់ទៅហើយបងតោះដល់វិញផាត់សមុទ្រម្ដងអញ្ចឹងក៏បានតែខាងណោះវិញតោះចាប់ដើមទៅអូនផាត់សមុទ្រអ
ហ្នឹងនាំគ្នាមករស់ជាមួយបងហ្នឹងបងកាំងមានឃើញបងតាកតទេណ៎ណាធ្វើបាញ់ដឹងតោបើនេះនាងទាំងអស់គ្នាហ្នឹងជុំសិនចាំមើលបងគិតមើលបន្តិចសិនមើលអូបងនេះឃើញហើយមកតោជាមួយបងអញ្ចឹងតើបានជិតតាហានមិនឲ្យខ្ញុំមកទីនេះសោះនេះប្រហែលជាវាសនារបស់ខ្ញុំហើយដើនេះដើដើអើយប្របាដល់គេប្របាដល់អេងអើពីជីតូកលេងនឹងហើយហៅខ្លះតែកុំឲ្យហៅមាត់អរគុណណាអូននេះជាការរបស់នាងណានេះជាការរបស់ខ្ញុំអ្នកឯងជាអ្នកណាមិនក៏ហ៊ានមកដល់កន្លែងនេះប្រយ័ត្នខ្ញុំទូលោកតាណាកន្លែងនេះក្រៃពីលោកតានិងបងទៀងគ្មានអ្នកណាហ៊ានមកទេមិនបាច់ទូលោកតាទេបងក៏ជាចៅលោកតាដែរតាអ្នកឯងជាចៅលោកតាពីអង្ការមិនក៏ខ្ញុំមិនដឹងឬមួយក៏ជាចៅព្រៃភ្នំថយចេញទៅខ្ញុំគ្មានអីឲ្យណៃលួចទេថៃប៉ុន្តែចៅបងនេះមិនលួចទ្រព្យសម្បត្តិទេគឺជាចៅលួចចិត្តអូនសាតើអូនមានឈ្មោះអ្វីដែរ